ាននេះគឺជាទិដ្ឋភាពនៅទីរួមខេត្តកំពង់ចាមពិតជាស្រស់ស្អាតមែនបាទបាទហើយខាងនោះគឺជាផ្សារនៅកំពង់ចាមបាទបាទនៅមាត់ផ្លូវទន្លេអូអូមែនបាទឡានទៅមកទៅមកបង